ចិត្តឆ្អៀតឡានកុំឲ្យឆ្អៀតចិត្តឥឡូវបងចាំមើលខាងក្រោយហ្នឹងឥឡូវខាងក្រោយហ្នឹងបងទាយទាយតែប៉ុន្មានអ្នកឥឡូវឃើញឃើញមួយមួយអឺតក្បាលមកបងឃើញហ្នឹងគឺអំពិលទឹកបាទឥឡូវយើងចាប់ផ្ដើមមើលខាងក្រោយទៀតបាទឥឡូវមុខនេះមួយអត់ មួយ មួយនោះទៀតពីរ ពីរ បានក្រោយ បី 3 4 4 5 6 6 នៅមួយទៀត 7 នៅ ហើយចុះនៅនៅ នៅ មេធីម22មួយទៀត ដាក់កណា គុតឡាន ហ៎ គុតឡាន យើងសឹកចិត្តឆ្អៀតឡានកុំឲ្យឆ្អៀតចិត្តមែនទេ ត្រូវ អឺឥឡូវមេធីម22មកមួយទៀតណៃណាឥឡូវ ដាក់គុតឡានហ្នឹងមេ ហ៎ គុតឡាន ដាក់គាត់ទឹកត្បូលមក ឲ្យដេញគ្រូខៅទៅមុខហើយអង្គុយក្រោយ អូឆ្អៀតគេគ្រូខៅបណ្ដោយ ហ្នឹងហើយ ថឹក យើងលើត្បូ គ្រូខៅខៅហ៊ានអង្គុយមុខឯង មិនចឹង ចិត្តដៃមេអត់ហ៊ានទេសួរសួរហ៊ានអត់សួរហ៊ាន អត់ហើយ ខៅហ៊ានអង្គុយមុខអត់ នេះໄວ ហ៎ហ៊ានអង្គុយមុខអត់អត់ហ៊ានទេគ្រូខៅហ៊ានទេអត់ហ៊ានអង្គុយមុខមក នៅ ចិត្តដៃមេ ពេលពូពេកអត់ឲ្យឲ្យពាក់ខ្សែក្រវ៉ាត់ជ្រុំទៅអត់ពាក់ហង ពាក់ដឹងឡើងមកពាក់ហើយខ្លាចហ៎ ខ្លាញ់មក អញ្ចឹងមុនណាកំណត់សម្រាប់ឥឡូវគឺបងអូនឆ្ងល់ចុះអំពិលទឹកសុកសុកមកនេះបងអូនថ្ងៃនេះគឺគេមកសុំបើករង្វាន់គេចង់ដឹងក្រុមហ៊ុនកំណត់សម្រាប់បើករង្វាន់ពិតអត់ ចង់ដឹង ស្រួលទៅផ្សព្វផ្សាយឲ្យមហាជនដឹង ឲ្យជឿជាក់លើដើម បាទហើយអត់ទាន់មានកងត្រាការងារទេបងអត់ទេណាបាទព្រោះអីគាត់និយាយរួមទៅខ្ញុំបើកផ្លូវឲ្យអំពិលទឹកខ្ញុំបើកផ្លូវឲ្យប៉ុន្តែក្មេងហ្នឹងគឺលែណាថាដឹងគុណក្មេងដឹងគុណលែណាថាគាត់នៅកន្លែងណាគឺគាត់ឲ្យតម្លៃទៅលើមេដឹកនាំរបស់គាត់អញ្ចឹងល្អក្មេងហ្នឹងអញ្ចឹងគឺសំខាន់គឺនៅនេះបើកភ្លើងខៀវឲ្យតែខ្ញុំបើកឲ្យតែក្នុងខែ5ទេចូលខែ1លែងបើកឲ្យហើយ មិនធីបយ៉ាវ បាទបាត់ហើយអញ្ចឹងគឺឲ្យទៅគិតពិចារណានឹងខ្លួនឯងដោយសារតែយើងទៅបើករង្វាន់នៅតែណា កំចាញ់នេះ កំចាយ ខែព្រៃវែង ខែព្រៃវែង 5លាន5លាន 5លាន មែន 5លាន 5លានមែនតើមែនណា5លានមែនតើណាឥឡូវអ្នកស្វែងអអ្នកកំចាយមាជួបគ្នាបន្តិចទៀត ម៉ោង1 ទឹកប្រាក់5លានរៀល លានរៀល ចុយដូចស្ដាយលុយ5លានហ៎ អត់ស្ដាយទេ អត់ស្ដាយ ហ៎គ្រូខែស្ដាយលុយហ៎5លាន អត់ ហ៎ អត់ទេ អត់ទេ លុយមេ គ្រូគ្រូខៅ ស្ដាយលុយមេ ស្ដាយស្អីលុយមេណា ទេថ្ងៃហ្នឹងអ្នកត្រូវរង្វាន់គឺតាំងតែយំតែម្ដង កាត់ប្រាក់ខែ បាទ ធ្វើមេ នឹងឥឡូវឥឡូវដឹងដឹងថាអ្នកត្រូវរង្វាន់អាចនឹងយំដោយសារតែ ដោយសារចេះដោយសារតែគាត់ពងបញ្ហាសេដ្ឋកិច្ចអត់ពងបញ្ហាលុយហើយប្តីទៅថៃអត់មានលុយទេតែថៃមិនសមមិញ ចៃលុយគេ ចៃលុយគេឲ្យប្តីទៅថៃ ហ្នឹង បាទឥឡូវឈ្នះ5លានរៀលអ គ្រូខៅគាត់ទៅលើកាត់លុយគ្រូខៅគ្រូខៅបកកាយថាអត់កាត់ទេអូខេសឡុតទៀត ស្លុត ប៉ុន្មានទេ អឺសាក់វិញគូតមើលមើលលត់គូតមើលលត់គូតមើលសាក់ ណា យ៉ាក់ហក់មើលឯងអូខេបងប្អូនឥឡូវគ្រូសាកំណត់ស្រស់ចេញណាទៅហើយបាទហើយបើមានបងអូន7ទឹកចូលរួមបានថ្ងៃនេះមួយថ្ងៃហើយថ្ងៃស្អែកនឹងគេបានទៅទៀតអត់ទៅពងសោមតែនឹងបានទៅអត់ទេទៅក៏ទៅមិនទៅក៏អីទេព្រោះអីខ្ញុំដូចខ្ញុំនិយាយខ្ញុំផ្ដល់បើកភ្លើងខៀវឲ្យមួយខែពេញខែ5មកថ្ងៃណាមកទៅបាទអរគុណបាទពុកម៉ែបងប្អូនមូលហេតុដែលខ្ញុំលក់កំណត់សម្រាប់មកដល់ថ្ងៃនេះដោយសារតែខ្លួនខ្ញុំផ្ទាល់ដែលធ្លាប់មានបញ្ហាស្បែកមុខពីមុន បាទឡើងបញ្ហាខ្លាំងមែនទែនរហូតដល់ខ្ញុំអស់ជំរឿសអស់ជំនឿលើខ្លួនឯងជំនឿចិត្តលើការចេញខាងក្រៅរហូតដល់ខ្ញុំបាទប្រើប្រាស់បាទឈុតមុខកំណត់សម្រស់នេះរហូតដល់ខ្ញុំជាទើបខ្ញុំផ្ដាច់មុខផលិតផលកំណត់សម្រស់ចែកចាយទូទាំងប្រទេសកម្ពុជាអញ្ចឹងមុនខ្ញុំពីមុនឡើងអាឡេស៊ីឡើងអាលួយពេញមុខខ្ទឹះតែម្ដងប្រាក់អីក៏មិនបាត់ប្រាក់អីក៏មិនជាផងណារហូតដល់រត់ទៅព្យាបាលក៏មិនបាត់ដែររហូតដល់ដល់ពេលនេះខ្ញុំជាខ្ញុំស្អាតខ្ញុំដោះស្រាយបានខ្ញុំមិនខ្លាចនៃការចែករំលែកមិនខ្លាចនៃការលក់ទៅកាន់ពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាទេ ហើយការលក់នេះដែរគឺការធ្វើកិច្ចការងារមួយចូលរួមในការជួយសង្គមឲ្យបានច្រើនបំផុតហើយទង្វើសកម្មភាពរបស់ខ្ញុំធ្វើរាល់ថ្ងៃពុកម៉ែបងប្អូនឃើញហើយបាទគឺមានតែសកម្មភាពនៃការជួយអញ្ចឹងបងប្អូនណាកំណត់សម្រស់បានទៀងសម្រស់បានទៀងរង្វាន់ដោយសារតែពាក្យថាកំណត់អញ្ចឹងគឺបងប្អូនទិញទៅគឺនឹងមានរង្វាន់មានរហូតដល់ប្រាក់ខែ1111ឡាយរយៈពេល3ឆ្នាំនិងប្រាក់រង្វាន់ធំ40លានរៀលហើយបងប្អូនអរគុណបងប្អូនមានគ្រប់លេងដល់លេងក្នុងគ្រប់ Telegram ជិះតែប្រាក់1លានរៀលជារៀងរាល់ថ្ងៃដែរមួយថ្ងៃយកម្នាក់ចឹងមកណាជួយគ្រប់គ្រងកំណត់សម្រាប់មួយឈុត68000ព្រីស្វាគមន៍ទូទាំងប្រទេសកម្ពុជាដោយបងប្អូនចូលរួមในការធ្វើអំពើល្អចឹងបងប្អូនខ្ញុំអរគុណអរគុណបងប្អូនខ្លាំងមែនទែនបាទ។